អញ្ចឹងអ្នកគ្រូគិតថាពេលអ្នកគ្រូដកដង្ហើមចូលជាមួយនឹងដកដង្ហើមចេញប្រអប់ទ្រូងផងអ្នកគ្រូមានលក្ខណៈដូចម្ដេចទៅចាពេលដែលខ្ញុំធ្វើការដកដង្ហើមចូលខ្ញុំឃើញថាអប់ទ្រូងរបស់ខ្ញុំហ្នឹងវាប៉ោងហើយពេលដែលខ្ញុំធ្វើការដកដង្ហើមចេញវិញអប់ទ្រូងខ្ញុំហ្នឹងគឺវាផោចាអញ្ចឹងពេលអ្នកគ្រូដកដង្ហើមចូលអ្នកគ្រូថាប្រអប់ទ្រូងផងអ្នកគ្រូប៉ោងអញ្ចឹងយើងថាអ្នកគ្រូផ្ទុកចំណុះខ្យល់ចាអញ្ចឹងតើអ្នកគ្រូគិតថាមនុស្សគ្រប់រូបហ្នឹងផ្ទុកចំណុះខ្យល់ហ្នឹងមានលក្ខណៈខុសគ្នាដូចម្ដេចទៅបើតាមខ្ញុំគិតមើលទៅមនុស្សយើងធ្វើការផ្ទុកនៅចំណុះខ្យល់ថាជាមិនដូចគ្នាទេចាព្រោះអីយើងថាមានមនុស្សប្រុសហើយនិងមនុស្សស្រីចាអញ្ចឹងខ្ញុំគិតថាថាជាមិនដូចទេគឺខុសគ្នាចាអញ្ចឹងតើអ្នកគ្រូគិតថាមានឧបករណ៍អីដែលសម្រាប់វាចំណុះខ្យល់នៅក្នុងសួតយើងបានមានខ្ញុំបើជាអត់ដឹងណាគ្រូមានឧបករណ៍អីមកវាខ្យល់ក្នុងសួតមានតែយើងមកវាទៅចាឥឡូវខ្ញុំមានគំរូឧបករណ៍សម្រាប់វាចំណុះខ្យល់ក្នុងសួតយើងហៅថាspirometer តានឹងវាជាឧបករណ៍មួយដែលយើងកែច្នៃបានគឺយើងជាដំបូងខ្ញុំប្រាប់អ្នកគ្រូអំពីសម្ភារៈសិនអញ្ចឹងយើងមានកដុងដែលមានចំណុះ5លីត្រចាហើយយើងមានទុយោដែលមានមុខកាត់1ទៅ2សង់ទីម៉ែត្រហើយប្រវែងវាប្រហែលជា20សង់ទីម៉ែត្រចាអញ្ចឹងខ្ញុំនឹងបញ្ចូលប្រាប់អ្នកគ្រូអំពីការផលិតសិនចាការផលិតគឺយើងកាត់គូតដបហ្នឹងហើយយើងចោះកម្រងដបនេះចាហើយយើងមានយើងធ្វើមិនញុកវាកុំឲ្យខ្យល់ចេញចូលបានឲ្យណែនចាហើយយើងមូរវាចាហើយយើងនឹងវាស់ពីចំណុះទឹកក្នុងយើងនឹងដាក់កម្រិតនៃក្រាត់វាចាមានថាយើងយក0លីត្រពីកដបហើយបន្ទាប់មកចោះរហូតទៅដល់ខាងក្រោមមានចំណុះរហូតដល់5លីត្រចាអញ្ចឹងតើអ្នកគ្រូយល់ពីការក្រឹតនេះយើងតើយើងក្រឹតរបៀបម៉េចមិនយើងបានប្រព័ន្ធនេះអឺមិនតែខ្ញុំនៅមិនទាន់ច្បាស់មួយអ្នកគ្រូកន្លែងនេះដបនឹងយើងយកមកក្រឹតនឹងយើងកាត់គូវាហើយបានយើងក្រឹតហ៎អឺយើងក្រឹតមុនហើយបានយើងកាត់តាមក្រោយអូយើងក្រឹតមុនបានយើងកាត់ចាអញ្ចឹងខ្ញុំនឹងប្រាប់អ្នកគ្រូពីរបៀបក្រឹតគឺយើងត្រូវការទឹកពេលអញ្ចឹងយើងដាក់ទឹកចូលហើយយើងនឹងក្រឹតវាមួយលីត្រតាមនឹងរហូតដល់មាត់លើចាហើយយើងនឹងមានឧបករណ៍មួយទៀតគឺជាឧបករណ៍បន្ថែមយើងមានធុងទឹកនេះមួយទៀតបន្ថែមលើការពិសោធន៍របស់យើងនោះចាជាបន្ទាប់ខ្ញុំបង្ហាញពីរបៀបពិសោធន៍ចារបៀបពិសោធន៍គឺយើងដាក់កណ្ដុងទឹកនេះចូលទៅក្នុងទឹកឲ្យដល់កំនុះសូននេះចាហើយបន្ទាប់មកទៀតយើងជាអ្នកពិសោធន៍គឺយើងស្រូបខ្យល់ចូលទៅឲ្យបានច្រើនហើយបន្ទាប់មកយើងផ្លុំតាផ្លុំឲ្យអស់ខ្យល់ពីយើងគិតថាអស់ហើយចាអញ្ចឹងយើងផ្ទុកអានេះភ្លាមដកពីមាត់ផ្ទុកអានឹងភ្លាមហើយខ្ញុំនឹងមើលកម្រិតថាតើអ្នកគ្រូផ្លុំខ្យល់នឹងបានមានប្រព័ន្ធណាចាប៉ុន្តែការពិសោធន៍នេះយើងត្រូវការលោកគ្រូអ្នកគ្រូ
ជួយដើម្បីជាគំរូពិសោធន៍នឹងដែរយើងត្រូវការមនុស្សស្រីខ្ពស់ស្រីទាបហើយប្រុសខ្ពស់និងប្រុសទាបដើម្បីធ្វើការពិសោធន៍ខ្លាំងប្រៀបធៀបភាពគ្នាចាចាអញ្ចឹងជាដំបូងខ្ញុំឲ្យអ្នកគ្រូពិសោធន៍មុនគេអញ្ចឹងខ្ញុំពិសោធន៍មុនគេចាអញ្ចឹងចូលដាក់ក្នុងនេះណាចាចាដល់កម្រិតកម្រិត0ហើយចាដល់0ជារំបងអ្នកគ្រូស្រូបខ្យល់ចូលចាបងចាអឺអ្នកគ្រូបាន2លីត្រពីលីតចាពីលីតចាអរគុណអ្នកគ្រូអញ្ចឹងសូមអ្នកគ្រូស្រីដែលគាត់មានមិត្តទៀតជាងអ្នកគ្រូមកពិសោធន៍ចាសូមអញ្ជើញអ្នកគ្រូអញ្ចឹងអ្នកគ្រូមុននឹងពិសោធន៍យើងត្រូវតែប្រយ័ត្នអំពីការផ្លុំហ្នឹងគឺយើងត្រូវជូតមាត់វាឲ្យស្អាតព្រោះអីឲ្យមានអនាម័យចាអញ្ចឹងពេលពិសោធន៍គ្រូដកដង្ហើមចូលទៅក្នុងខ្លួនអ្នកគ្រូឲ្យបានច្រើនហើយចាំផ្លុំផ្លុំចូលគឺពេលអ្នកគ្រូដកមាត់ចេញពីទយោភ្លាមគឺអ្នកគ្រូបិទភ្លាមចាអញ្ចឹងចាចាប់ផ្ដើមអ្នកគ្រូចាប្រហែលជា1លីត្រកន្លះចាអញ្ចឹងអរគុណច្រើនអ្នកគ្រូអញ្ចឹងសូមលោកគ្រូម្នាក់ទៀតមកធ្វើការពិសោធន៍ចាអញ្ចឹងជារំបងលោកគ្រូត្រូវតែស្រូបខ្យល់ចូលឲ្យបានច្រើនសិនហើយចាំផ្លុំចាលោកគ្រូបាន2លីត្រកន្លះចាអរគុណលោកគ្រូតាជាបន្ទាប់គឺសូមលោកគ្រូដែលទៀតសូមមកធ្វើការពិសោធន៍តើលោកគ្រូប្រហែលជា3លីត្រតើអរគុណលោកគ្រូអញ្ចឹងតាមលទ្ធផលនៃការពិសោធន៍តើលោកគ្រូយល់ថាដូចម្ដេចដែរចាតាមដល់ពេលយើងធ្វើការពិសោធន៍ក្រោយមកខ្ញុំសង្កេតឃើញថាមនុស្សយើងគឺធៀបនឹងការផ្ទុកខ្យល់នៅក្នុងសួតហ្នឹងគឺអត់ដូចគ្នាទេចាដូចបាញ់មកអញ្ចឹងមានលោកគ្រូ
អ្នកគ្រូ3នាក់ទៀតដែលបានមកចូលរួមធ្វើការពិសោធន៍ហ្នឹងឃើញថាភាពនៃការបញ្ចេញហើយនឹងការចំណុះនៃមៀតខ្យល់ក្នុងសួតហ្នឹងគឺខុសៗគ្នាចា៎អ្នកខ្លះគឺបានតែ1លីត្រកន្លះចា៎អ្នកខ្លះបាន2លីត្រកន្លះខ្លះនេះក៏ដល់ទៅ3លីត្រអញ្ចឹងខ្ញុំគិតថាភាពនៃការចំណុះនៃហ្នឹងគឺថាជាប្រែប្រួលទៅនឹងភេទចា៎ប្រែប្រួលទៅលើភេទចា៎អញ្ចឹងអរគុណច្រើនអ្នកគ្រូអញ្ចឹងប្រសិនបើយើងមើលទៅតាមលទ្ធផលគឺបើយើងប្រៀបធៀបស្រីទាំងពីរគឺមានហាស់មានភាពខុសគ្នាដែរចា៎ហើយប្រុសទាំងពីរមួយទៀបមួយខ្ពស់គឺខុសគ្នាដែរខ្លាំងហ្នឹងចា៎អញ្ចឹងមានថាលក្ខណៈសម្គាល់ដែរសំខាន់គឺទៅលើផែតហ្នឹងចា៎ហើយការពិសោធន៍ផលយើងនេះគឺបង្ហាញពីចំណុចខ្យល់នៅក្នុងសួតហ្នឹងគឺទៅតាមលក្ខណៈមនុស្សខុសៗគ្នាប៉ុន្តែចំណាប់អារម្មណ៍ចុងក្រោយគឺយើងតកតងទៅលើសុខភាពសុខភាពសំខាន់ទោះបីថាមនុស្សប្រុសហ្នឹងគាត់មានធំខ្ពស់ក៏ដោយបើសិនសុខភាពគាត់ខ្សោយគឺចំណុចខ្យល់នៅក្នុងសួតគាត់ហ្នឹងអាចតិចដែរអញ្ចឹងទៅលើសុខភាពល្អចា៎ហើយជាចុងក្រោយខ្ញុំសូមបំរុងប្រយ័ត្នរឿងពិសោធន៍គឺយើងត្រូវតែជូតតយោមាត់តយោនោះឲ្យស្អាតហើយពេលយើងផ្លុំគឺយើងកុំសង្កត់ទៅលើកដងព្រោះអីខ្លាចវាសំពាធនឹងវាសង្កត់ខ្លួនធ្វើឲ្យខ្ចល់នឹងដែលយើងផ្លុំទៅវាពិបាកចា៎